Okay, សួស្តីបងប្អូនបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KX Money Online សាយថ្មី Okay ថ្ងៃនេះដែរខ្ញុំមកដកលុយជាមួយ website មួយនេះ Okay ខ្ញុំដកលុយបានម្ដងហើយពីមុនខ្ញុំអត់បានចេញវីដេអូអញ្ចឹងបងប្អូនបងប្អូនខ្លះក៏តែសួរដកលុយបានអត់ប្រូដកលុយបានអត់ប្រូហ្នឹងហើយ Okay ថ្ងៃនេះដែរខ្ញុំមកដកលុយជាមួយ website មួយនេះហើយ Okay ដែរខ្ញុំធ្លាប់មក revenue ម្ដងអំពីការចោះឈ្មោះជាមួយនឹង website នឹងអូខេហ្នឹងហើយជាមួយនឹង website នឹងក៏ពួកម៉ែបងប្អូនទាំងគ្នាយកលេខកូដរបស់ payer មកផាសនៅកន្លងខាងក្រោមនេះមកគឺយើងអាចចោះឈ្មោះជាមួយរកលុយ free ជាមួយ website នឹងហើយអូខេយើងចុចតែខាងក្រោមនេះទៅគឺកន្លែងនេះគឺគេម៉ាញលុយឲ្យយើងហើយ website នឹងអូខេហ្នឹងហើយជាមួយ website នឹងដូចសារតែខ្ញុំបានដាក់ចុចតែក្នុងនឹង10រូបដែរជាមួយនឹងការរកលុយហ្វ្រីហើយបើសិនយើងចង់រកលុយហ្វ្រីក៏បានដែរតែអាឡៃម៉ាញនេះគឺវាយឺតចឹងណាវាអត់បានលឿនចឹងអូខេបើសិនយើងដាក់លុយច្រើនគឺវាលឿនតាមនឹងអូខេហ្នឹងហើយអញ្ចឹងខ្ញុំថ្ងៃនេះមកដកលុយចំនួន1.30រូបឲ្យប្រមាណបងប្អូនគ្នាបានមើលពីរបៀបដកលុយជាមួយ website នឹងអូខេហ្នឹងហើយបើសិនជាពួកម៉ែបងប្អូនដល់គ្នាចង់ចោះឈ្មោះក៏អត់អីបាទដែរដូចខ្ញុំប្រាប់ចឹងយកតាលេខកូដ account page របស់យើងមកយើងដាក់លេខកូដនោះមកហើយចុចខាងក្រោមទៅគឺយើងអាចចោះឈ្មោះរកលុយ free ជាមួយនឹង website នឹងបានហើយអូខេយើងមិនបាច់ដាក់លុយក៏បានដែរហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ការដកលុយទាំងអស់គ្នាហ្នឹងហើយពួកម៉ែបងប្អូនទាំងគ្នាសូមស្រូមកនេះតិចមកខាងលើមកហើយចុចពីក្លោននេះឥឡូវសញ្ញាដកហ្នឹងចុចទៅគឺគេនឹងមានកន្លែងនេះហើយអូខេឥឡូវនេះគេដាក់ចាប់ពី1រូបគឺយើងអាចដកបានហើយឥឡូវខ្ញុំសូមដកចំនួន1ចុច1.30រូបមើលតើដកបានអត់ឬក៏អាចដកតបាន1រូបនឹងទេអូខេឥឡូវខ្ញុំសាកមើលបងប្អូនគ្នាអូខេណៃគឺយើងដកបានតែមួយរូបទេជាមួយ630ទៀតវាអត់ទាន់គ្រប់ចឹងណាអូខេយើងដាក់ប៉ុណ្្នឹងទៅហើយសូមចុចម្ដងទៀតអូខេអូខេឥឡូវខ្ញុំដកបានហើយមួយរូបអូខេយើងគឺដកមិញគឺឡើងតាងាយងាយតិចពុកម៉ែបងប្អូនអ្នកនេះអូខេហ្នឹងហើយគឺយើងដាក់មួយរូបទៅហើយចុចក្លោនទី1នេះអពណ៌នេះទៅគឺយើងអាចដកបានហើយមិញលើខ្ញុំគឺចំនួន1រូបចុច30រូបហ្នឹងគឺ
ឥឡូវវាបាត់ហើយបាត់មួយរូបហើយឥឡូវយើងទៅមើល line account page យើងទាំងអស់គ្នាចង់ដឹងពីការដកលុយបានអត់អូខេហ្នឹងហើយឥឡូវចាំតិចតើហ្នឹងហើយគឺកន្លែងនេះដំបូងខ្ញុំមានតែ4រូបទេឥឡូវឡើងដល់5រូបហើយអឺឥឡូវជាមួយខ្ញុំដើររកន្លែងនេះអស់កន្លែងគេផ្ញើនេះអស់នេះអូខេណ້ອຍអូខេហ្នឹងហើយអឺមិញបានផ្ញើមកឲ្យមិញណាតិចទំផ្ញើមកមិញណាអូខេហ្នឹងហើយជាមួយ website មួយហ្នឹងគឺយើងអាចដកលុយបានពិតពិតជាមួយ website មួយហ្នឹងអូខេហ្នឹងហើយគឺវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេដែលចង់ចែករំលែកពួកបងប្អូនអ្នកនាងពីការដកលុយជាមួយ website មួយហ្នឹងអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយ like ហើយជួយ subscribe អ្នកមួយផងហើយជួយដាក់សញ្ញាបណ្ដឹងដើម្បីតាមដាននៅវីដេអូដែលថ្មីថ្មីអូខេ